ើពីព្រេងនាយមានដុំថ្មពីរដុំមិនដឹងជារស័តមកពីណាទេមកនៅកណ្ដាលវាលស្រែជាយូរលងណាស់មកហើយដុំថ្មនោះបានត្រូវខ្យល់ត្រូវភ្លៀងយូរទៅយូរទៅក៏คล้ายទៅជាដូចជាទទួលភួយបន្ទាប់មកក៏មានរឿងដំណាលដូចតទៅនេះមកនេះនេះអូមកទំលឺអាអស់ហើយតួយាក់តួចៅតួអីសីតួអកាំងតួសត្វព្រៃឥឡូវដល់តួដុំថ្មថ្មហើយលើផ្សើលងីហើយក៏យកទៅលុយថាអូវែនេះយកលុយយកលុយហែងចេះខ្លាចចិត្តគេអេអាខ្លាចចិត្តគេអីបើតួត្រូវវាសលុកសុកស្រួលអញ្ចឹងហែង40 40ដែរហើយមកអង្គុយចាំយកលុយអើចឹងឯងជួយចេញភ័យរៀលវិញមកអញមកអញយកហុកអញយកស្ភ័យទៅចឹងណែមឲ្យតែខ្ញុំស្រួលអូនឯងមកថ្មមកពីខាងណាវិញអូនណាចឹងឯងមកខាងណាដែរថ្មប្រវត្តិអញជួចត់ហ្នឹងអាដឹងថ្មអញដឹងមកពីណាឯងបានមកធ្លាក់ដល់កណ្ដាលស្រែដល់មកពីណាអត់មកពីណាហើយដែរមើលឬខាងជើងឯងលោកមើលឬខាងជើងដែរមើលឬអ៊ូខុងដែរដឹងឬអ៊ូខុងតាមដានតោះចប់ហ៎អាកណ្ដងអ៊ូខុងមិនជាប់នៅក្នុងភ្នំថៃសានមែនទេអើអត់បានជាប់ក្នុងភ្នំហ្នឹងកាលហ្នឹងទៅពេលនេះមានអានេះកសែងយន្តនៅលើភ្នំហ្នឹងមួយបើពេលណាដកកសែងយន្តហ្នឹងបានខ្ទុះអ៊ូខុងចេញពីថ្មហ្នឹងមែនទេអាកាលហ្នឹងທາງចៃកាលហ្នឹងដើរមកឃើញកសែងដកកសែងហ្នឹងខ្ទុះបឹងមកអញបែងថ្មកាលហ្នឹងហ្នឹងតាំងចំនួនណាចំនួនណីហ្នឹងចំនួនអ៊ូខុងທາງចៃហ្នឹងបែកគ្នាយូរឥឡូវពួកនោះសាតេមិនអញទេតើពួកណាអ៊ូខុងចំនួនທາງចេងចំនួនព្រះយូឡាយគេសាប់ទាំងកោស៊ីទៅណាអ៊ូខុងឃើញសមាញ់ហ្នឹងទៅណាចូលសមាញ់ហ្នឹងទៅណានឹងទៅទួងអូមែនទេអ៊ូខុងចរន្តក្រៅទេអ៊ូខុងចរន្តអញតាំងពីចរន្តທາງចេញនៅក្មេងហ៎បាយឯងមកពីណាថ្មឲ្យមកពីណាចុះថ្មខ្ញុំហ្នឹងចំនួនខ្ទុះព្រំភ្លើងនៅបឹងយ៉ាឡោបហ្នឹងនេះគោដឹកមិនឯងគេនៅស្វាយរៀងទេឯងគោដឹកយ៉ាឡោបមិនដែរទូមកភ្នំតណាងទូមកភ្នំទូដាំងមកពីណាថាបាទពីថាមិនឃើញមិនហ្នឹងឯមុខឯងថៃប្រេះវាលេងមិនសៅខុសអាឡាក់ស៊ីអាឡាក់ស៊ីហើយស្រុកកំណើតឯនោះណាថ្មឯងចឹងស្រុកកំណើតនៅស្វាយរៀងម៉ែឯងរស់ស៊ីអីម៉ែលក់ត្រីឪលក់មួនអឺហើយកូនមកថ្មអើកូនមកថ្មចឹងមានម៉ែឪឯងថ្មពេញម៉ែឪមួយគ្នាមិនស៊ូមិនឆ្ងាយម៉ែឯងធ្វើដល់ទៅពើអាយុពេលម៉ែឪអស់ក្នុងរឿងណាធ្វើមិនស្គាល់គ្នាទៅដឹងថាម៉ែឪឯងនឹងមនុស្សហើយបាទគឺរឿងយកឲ្យទៅថ្មថ្មទៅយកទៅលុយទៅអើអើយហើយបងឯងរៀនអត់ណាទីម៉ានណាទី9ចឹងមករឿងលេលលើភ្លើតែណាទីម៉ានចុះណាទីម៉ានចុះខ្ញុំរៀនណាទី7បាន20ថ្ងៃហើយតែបានរា20ថ្ងៃគ្រូច្រឡំឈ្មោះណាទី7បាន20ថ្ងៃគេដឹងថាទី1វិញឥឡូវនៅចេះដល់ឡើងទៅប៉ិនថ្មដូចគ្នាមិនក៏អញស្អាតជាងហ្អែបាទប៉ុណ្ណឹងពីស្អីគេនេះគេតាំងពីពណ៌ស៊ុបម៉ែនអីម៉ែនស៊ុបម៉ែនឯងហិញមុខគុចរាសនាងវាហៅថាហិញមុខគុចមុខក្នុងបលាយឲ្យតែឃើញហិញមិនម៉ៃលេបខាយសំដីបើសិនបើសិនតែហិញព្រមបើសិនតាហិញព្រមស្នេហ៍ហិញបងចោស្ដីមានជីកុលកៃធ្វើជាមេបាលយអាលយអ
អាយាយមិនលុយម៉េចកាត់លុយហើយឡើយចឹងបានអាគេថាហិញស្រីស្រីបើដឹងយកប្តីកុំយកពូម៉ាយសូវនៅម្នាក់ឯងបន្លែងនឹងម្ដាយអាណិតរូបកាយស្ដាយហិញក្រមុំយេយកដុំថ្មទៅឲ្យយកដុំថ្មទៅព្រោះណាអាព្រោះហើយនឹងមកជំទាវឲ្យថាគាត់ហត់ប្រពន្ធដើមស្លាប់យកឯងធ្វើចង់យេមានកូនតធំមានទេគេហៅថាព្រួយចិត្តម៉ែឲ្យគេហិញចាប់ដើមបើកសភើចាក់ហ្នឹងយាយឡាយចូលចូលចូលបើកហិញហ្នឹងវាមាន3បណ្ណឹងយកប្តីមិនគបប្រសើរអូខេទៅទៅទៅលោយលោយលោយបើដឹងដល់បើកភៅចាក់ហើយទៅអាមួយអូឯងប្រឡប់អញអាទៅទៅទៅអញនិយាយបរោហេតុអស់ហ្នឹងឯងតាំងមកជំទាវទៅឯងឲ្យកន្លែងនៅស្រួលស្រួលឲ្យមកជំទាវទៀតណាតែនឹងសារអីគេសារអីគេក្តាមហាប់ឯងក្តាមឯងមានទំនោរក្តាមគ្មានមកខាងឯងអើយើងជិះដើរទួក្តាមព្រមធ្វើទួគេដាច់ចេកអីទៅអើយគេឲ្យដើរទួក្តាមអើយបបាក់ចិត្តទឹកនោផ្អែមទៀតឡាមិនក្តាមណាកើតទឹកនោផ្អែមអូតែតែខោអញទៅហើយចូលទៅនេះបបាក់ចិត្តអារឿងអង្កែបហ្នឹងហីវាយំលឺលឺហើយអ្នកភូមិដើរមកតែលឺវាយំហ្នឹងវាងាប់ដល់ខ្ញុំវានៅរុនជាមួយខ្ញុំហើយគ្រាន់តែដូរកន្លែង4 10កន្លែងហើយមកពីតាអង្កែបហ្នឹងយ៉ាងហើយឯបែរមកនៅមើលអញសុកហ្នឹងមកពូនពូនកំថ្មអញហ្នឹងអើនៅអាហ្នឹងតែបាក់ចិត្តឥឡូវអង្កែបលួងលោមលួងលោកបានខ្លួនប្រានបាត់ទៅទៀតាមកទៀតាទៅជាប់អានោះសัตว์អីគេនោះតិចច្រឡំឆ្កែចុះអង្កែបអើទៅទៅក្បាលគេក្បាលអីផោះអានឹងមករុករុករុអាមួយនេះនឹងខ្វះកលែងនៅអេអើអើយថាកំឲ្យយំគេលឺងាប់ដល់ទាំងអញបានក្បាលមកដុំថ្មហើយហឹមកែបយំអែអែចឹងអានឹងកូនឆ្កែហឹមកែបយំភ្លើចឹងយីយីយីអានឹងគេតាំងពីពណ៌សัตว์មែនអត់រកកន្លែងណានៅនៅអញព្រៀបអូអខាងខាងអើយកំកំស៊ីទៅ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 អេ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 យ៉ាអេយ៉ាខ្ញុំអេយ៉ានេះស្អាតដែរនេះខ្ញុំអង្គុយនេះអង្គុយអាងខ្សែមកវិញតែបងគិងគក់បងហ៊ីងណាកុំបងក្តាមណាកុំខ្លាចខ្ញុំអីខ្ញុំមិនមកហូបពួកបងឯងទេហើយចាំហូបអីចាខ្ញុំហូបអឺផ្កាផ្កាផ្កាស្មៅស្មៅនឹងស្រូវហើយខ្ញុំហូបពួកបងឯងណាអូអរគុណស្មានមកស៊ីខ្ញុំសម្រាប់ពួកម៉ាក់ទៅក្បាលអីសឡុងហ្នឹងអោះមកទៀតណាអូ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 អត់ DJ អី DJ ជ្រូកណាដែលជ្រូកណាពាក់ក្បាត់កទេវៃចិត្តឡើងប៉ោះហើយជ្រូកឡើងប៉ោះចិត្តចូលកងស៊ីទេអីបាក់ចិត្តបាក់ចិត្តចាណាយ៉ាប់វើឥឡូវគប់គីឡូគេកាប់ហើយអើជ្រូកញ៉ៃយំថាអីយំតែអក្រក់មើលអាចដូចអាឆោលីហៀងចឹងណា
ជន់នៅគេកាត់ហើយបងសុំថ្មីបងឯងនៅមកជូកណាមកនៅរុនមើលក្តាមហើយណែនិយាយយាយទៅប៉ិនព្រៀបអង្គុយលើហាមផៅមួយអែបងថ្មបងក្តាមខ្ញុំលាសិនណៃអូអូលេងបងជូកឯងទៅភ័យស្អីធ្វើជូកហៀតក្តៅធ្វើអីឯស្អីនឹងសុភមែនហ៊ីងអូស្មាសុភមែនសុភមែនចាំខ្ញុំមកទៅទៅណាទៅអាជ្រូកចង្រៃយកហ្នឹងអាហ្នឹងបបាក់រកទៅហើយសង្ស័យទៅរស់មិនដល់ភ្ជុំហើយឯងហើយសត្វអីទៅណាឯងលឺហើយទៅរកសត្វអីទៅសត្វអីមិនមែនឈ្មោះព្រូចទេហើយឈ្មោះអីឈ្មោះអាមយ៉ាអូសអាមយ៉ាអីអាមយ៉ាស្អីអាមយ៉ាទួលគេគេស្រីហ្នឹងឯងផុសហ្នឹងឥឡូវដោដាក់ឈ្មោះអាកវេវិញហាអាកវេអាយណែណែណែអញដើររមួយថ្ងៃណាអញប្រាប់ហែងអញឲ្យហែងដេកសិតតែម៉ាស៊ីនតិចក្រាសិតតែអិតក្រោចុះហែងមកតែអារឿងភុកហ្នឹងស្គាល់តែបាយបាយអស់អាលេងខ្លួនណែណែណែបាយបាយអញមិនចង់ទេចង់ទេបាបហែងទេហែងអញប្រាប់ហែងអូឲ្យវិញឡើហ៎អូអានេះវាយវាមានពីពីតមាត់តមាត់ហែងខ្លួនបានជុំឡើអំដល់ជុំតែតែទៅដល់គុំរឿងទៅវៃទៅតទៅតតតតចដូនចតាហើយមើលនោះអើយហែងហែងហែងលោកហែងមកហែងអូយុំអានេះលឺដល់លោកទាំងអញអើយុំចាក់ភរិយាអាកុំជុំអានេះពុំអត់មកហូបស៊ីផងហើយស្រ័យឲ្យអាស្ងោជ្រក់អញអត់មកហូបស៊ីផងឯងអញចាក់រុកឯងមើលរុកអូកែតាវ៉ៃចាប់មុខអានេះកែតាបើទៅច្រាស់ទៅឯងដាក់ឲ្យទាំងអញទៀតអានេះហាក់កំអោយុំឃើញងាត់ទាំងអស់គ្នាថាចេញមកនៅស្ងៀមគេចោះអាក្តាមនេះមកស្អីដែរឯងលោកប៉ាអាក្តាមចាថាវាមិនទៅនោះបែរយាថាលបរត្រង់ជ័យនឹងហើយបាត់ធោបងកែបបងបងអូនមានតៃពោះជាមួយបងទៅតានណាអើយអូតោយអូនគិតយ៉ាងណាយោហ៊ីយោហ៊ីញ៉ាំហិញបងករេខុសត្រូវណាងកែបបងហិញអូនលំផ្ទៃអូនដល់កូនកែបកូនក្រាមទេចាំហិញទទួលខុសត្រូវមិនអីទេសន្តានៃយប់នឹងចាទៅលឺសូសំឡេងក្តាមយំហ៎ហើយមកទៀតហើយតើកើតពោះម៉ែមិនដែលឮសូក្តាមយំទេតែលឺណាអាគ្រឿនេះសត្វអីទៀតហ៎ដូចអញសត្វទេទីលុស្មានអ្នកម្លាញ់ដាប់ថ្មម្លាញ់ឯទៅមិនមែនទេជាងចម្លាក់អូម៉ានខ្វាងកែបអញក៏លឺជួយចម្លាក់អញស្រួលក្បាលហើយនេះខុបតកឲ្យពីអ្នកថ្មអាយ៉ាថ្មទាំងពីរអូថ្មនេះអត់កើតទេថ្មនេះបើនោះនោះទំឡើងសេរីនោះអញខ្ញុំតើគ្រប់យុទេអាយ៉ាថ្មនេះស្អាតណាស់នេះបើយកថ្មទៅឲ្យបានអីនៅហ៎បើសិនជាខ្ញុំឆ្លាក់ចេញជារបស់អ្វីមួយយ៉ាងប្រកាសជាមានតម្លៃសម្រាប់ចិត្តឆ្លាក់ថ្មនេះចុះដាក់ខ្សែកមាសលើថ្មទៅតម្លៃអើដៅអើអឺអាកដាមកយកនៅកដាវាបដអើយមកធ្ងន់មែនអហេងតើមើលគេឆ្លាក់មើល
ហីអូនថ្មញ័រញ័រយកកន្លែងដាប់សិនបងឯងទ្រាំមិនឯងនឹងខ្លាចជាថ្មដែលមានតម្លៃឲ្យឯងចឹងថ្មអត់ប្រយោជន៍ទេនេះអេធ្វើអីនឹងធ្វើអីនោះអេទ្រាំអូនយេទ្រាំទៅទៅអត់ទ្រាំទេឈឺទ្រាំអត់មានអនាគតអូនចាំមើលអីអូយខនតែប៉ុណ្ណឹងគេដាក់ប៉ុណ្ណឹងតូនត្អែមួយចុះឯងមនុស្សប្រៃរងថ្ងៃឲ្យបានអញទេអានេះទ្រាំអូនបងឯងចង់មានអនាគតទ្រាំទេទ្រាំទៅណាទៅអានឹងទៅណាដល់នឹងទៅណាអត់ធ្មត់តិចទៅខ្ញុំដប់ដប់ឲ្យមានតម្លៃដែរនេះយកឈើមកចាក់គ្នានេះអត់ធ្មត់មកចង់នៅកដាលវាស្រែមកជីវិតអីអេវាតែឈើដល់តិចតិចទៅអានៅស្គាមអាយ៉ាបងថ្មបងថ្មឯងធំតិចទៅអាទ្រាំតិចទៅអើយអូតែប៉ុណ្ណឹងក៏មិនចេះអត់ធ្មត់ណាសុំមកណាកុំកុំដាក់ថ្មអណាចេះស្ពះទេអាថៃវាថៃវាឈើខនថ្មខនដាប់ប៉ុណ្ណឹងគាត់ខ្ញុំសូមវល់មកថាគេឆ្លាក់ឲ្យឯងស្អាតទៅឲ្យមកជីវិតឲ្យពីណាគេស្អាតស្អាតទៅឲ្យអ្នកដាប់វាឲ្យចង់ស្អាតទៅទៅដាប់ខ្ញុំមកពូចឹងក៏បានដែរអាពូប៉ុណ្ណឹងក៏មិនចេះទ្រាំដែរយកដាក់ដៃដែរលុយទៅសាប់មុខអើយឯងអូនអូនណាបើសិនអូនឯងទ្រាំមកអូនឯងនឹងខ្លាចជាថ្មមានតម្លៃអូនឯងអត់ទ្រាំចឹងអូនឯងនឹងថ្មអត់ប្រយោជន៍អីនៅទ្រាំទៅនោះឲ្យយកដាប់ហ្នឹងបាទអញទាន់ដាប់ឲ្យផងក៏ចេះចេះមកខ្ញុំបងវាមកនេះបើដាប់បានទៅព្រួយទេក្លោឯងនោះអូម៉ានក្លោអា75ហើយអូអត់រួចទេអាមិនចូលទៅមុខអើនិយាយត្រង់ត្រង់ទៅឲ្យដាប់ទៅគុត100ហ្មងនេះបានវាចង់ខ្ញុំទ្រាំដើម្បីអនាគតទៅបីថាអន់តិចដល់ខ្ញុំសុកចិត្តកែឆ្នៃចុះខ្ញុំដឹងថាខ្ញុំបើគ្មានការកែឆ្នៃទេខ្ញុំគ្មានតម្លៃជាថ្មមួយដែលអត់ប្រយោជន៍នៅនឹងហើយទ្រាំមិនដាប់ខ្ញុំផងនោះអញដាប់ណែអួយហ្មងដាប់ទៅទ្រាំអឺខ្ញុំសុំទោសបងមានបងសុំទោសមានទូរស័ព្ទមានទូរស័ព្ទមានមានមានចាប់វត្តមានមើលបាត់ការជិះចាប់ទៅអាមេរិកកាំងណែបើមានដៃណាបើឈួរទៅអូចាំបាច់មើលនេះដាក់បងដាប់ទ្រាំមកបាទដើម្បីអនាគតត្រូវទ្រាំទ្រាំខ្ញុំនឹងធ្វើនេះឲ្យមានតម្លៃទ្រាំមកកុំជ្រុលដៃអើយទ្រាំនេះនេះស្រួលដែរណាបាទងាប់អញដាប់អញដាក់នាឡិកាអញអើយកាន់នេះកាន់នេះអើយដៃខ្មោណាចេះកាន់នាឡិកាវ៉ៃទ្រាំទ្រាំបាល់ឈឺឯងឈឺឯងឈឺស្អាញ់ទ្រាំដែរដើម្បីអនាគតអញអនាគតអីគេថ្មហ្នឹងខ្ញុំចង់បានជារូបឈរដែរយកថ្មធ្វើបដីនេះបាទទ្រាំតែបន្តិចអញនឹងខ្លាចជាថ្មមួយដែលមានរូបរាងស្អាតបាទមានការកែច្នៃរបស់មានតម្លៃថ្មខ្លីចឹងវាពិបាកទៀតបើចង់ដាប់ឈរពិបាកទៀតនេះអញអង្គុយទៅហេដាប់ឲ្យវាខ្ពស់ទៀតនេះតែប៉ុណ្្នឹងមកអង្គុយបាទអង្គុយមិនឲ្យឈរឈរឲ្យដាប់តិចតិចទៅឡើងតាមហ្នឹងហើយឡើងក៏ឡើងក៏និយាយបានតើថ្មអាឡើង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 អូតែអានេះតែអានេះថាដាប់បន្តពូជថ្មណាពូអាយ៉ាអូវ៉ាណាអឺយើដាប់ឲ្យស្អាតណាស្អាតម៉េចជាងនេះប្រកែណាបងក្តាអូអឺមើលអត់ចង់ស្គាល់ហើយនេះឃ្លៀកវាស្ទើរតិចហីអូបាទឃើញស្អាតហើយអូប៉ុណ្ណឹងស្អាតឃើញហ៎ឃើញគេចេះទ្រាំគេអត់ធ្មត់ឥឡូវស្អាតរូបរាងគេឃើញហ៎បាទតើទៅបានមិនទៅស្អាតបានយ៉ាងអីពងឡើងមកខាងមកចេះច្បាច់អាអេថ្មឯងសំនឹងជ្រុះខ្ញុំនឹងដាក់ទៅដាក់តាំងពីពណ៌អីហ្នឹងអានេះ
អ៊ំបានស្អីក៏មកហើយធ្វើអីហើយការអត់ធ្មត់ការទ្រាំមកលើអញខ្លាចជាថ្មដែលអត់ប្រយោជន៍ខ្លាចជាថ្មមួយដែលមានរូបរាងស្អាតបាទល្មមស៊ីល្មមចុកអឺមើស្អីទៅអញស្អីទៅអត់ទៅអីណាចូលខ្លួនឯងមកនេះអញយកទៅណាដាក់តាំងពីពោះអីតើអឺអត់ណាជួយកាន់ញួរកាន់អីបងមកណាអានេះសុបុលសុបុលអត់ក្រោយអត់ណាទៅសុបុលមកឯងខ្លួនដឹកមកអើចាសួរបោះគេហើយទៅទៅឃើញទេឃើញទេឃើញទេសាំមុខអេសាំមុខអេអញមិនចង់ឲ្យឈឺអេឈឺចឹងអត់មានថ្មវាតម្លៃឯខ្លួនតម្លៃទេទៅអើបើសិនគេយកអញទៅបាត់ទៅឲ្យបានអីជ្រុងនេះឯងនៅរងឯងឆ្លើយជួយយកនេះវាផ្លិចឯអើមកអេនោះអញកាន់អញក៏បានដែរបងតាដើរមកដល់នៅកោសាលាណាដល់ទេហើយដល់ថ្ងៃតាំងពីពោះប្លែកប្លែកកាប់មុខអញឡានោះលុយបដោចាំឈោះឲ្យត្រង់នេះឈោះឲ្យត្រង់តិចទៅអឺដើរមកទៅអាស៊ីម៉ោងហើយអូយថ្ងៃនេះភ្ញៀវជាតិភ្ញៀវអន្តរជាតិមកច្រើនណាស់អូមកដល់អាបើមើលរបស់របស់តាំងពីពូមិនដឹងច្រើនលោកអាលោកក៏រាប់លានអ្នកនេះ 20,000 អ្នកនេះអូយចម្លាក់នេះក៏ស្រស់ស្អាតមែននេះអីយូយសាច់ដុំឡើងម៉ាន់អើយប៉ិនចម្លាក់ដែរឡើងក៏មួយមួយមួយអេមអត់ដូចអត់ស្រាអញ្ចឹងណាគេគេគេអឺធ្វើច្រងទេអូយចិត្តអីសោះនេះខ្ញុំឆ្ងល់មកឯងធ្វើដល់សុខយ៉ាងម៉េចដែរមិនក៏ជួលគេសៃយេជួលគេសៃឯងមកពីម៉ែនសនចៃទៅមានដែរឥឡូវហ្នឹងខ្ញុំមកចង់ដើរលាក់កលៀនអស់នេះលុយម៉េចដែរនោះក៏មុំនិយាយកលៀនកលៀនមិនខ្ចេះមកដល់មកដាក់តម្លៃលក់តាំងពីពណ៌ស្អីគេអូយឯងមើលភ្លេងខ្មែរគេតាំងពីពណ៌ស្អាតណែដាក់តែ100,000 ដំឡើងដាក់100,000ដំឡើងហ៎អីគេមិនអត់ចេះអីទៀតទេអត់ទេប៉ុណ្ណឹងឯងហ៎ប៉ុណ្ណឹងថ្មមើលខ្ញុំបណ្ឌិតសានចាខ្ញុំមិនបាច់ខ្ញុំខ្ចប់យកទៅថ្មសោះឲ្យចប់អញមកហូបថ្មគេឆ្លាក់ស្អាតម៉េចក៏មកទៅមកកុំអាចទៅគេមើលគេថ្មគេឆ្លាក់ស្អាតប៉ុណ្ណឹងហ្មងហ៎ណាច់ប៉ុណ្ណឹងអញ្ចឹងមិញមិញម៉ាក់100,000ដំឡើង100,000ដំឡើង100,000ដំឡើងចុះតិចទៅអីអត់ទេអត់ទេអត់ទេមិញមិញឯងពេញថ្មហ្នឹងមែនពេញទៅហើយម៉ានថ្មហ្នឹង100,000ដំឡើងម៉ានចង់បានណាបើតែយកធ្វើស្អីថ្មនេះគ្មានអាវគ្មានអីផងអីថ្ម30អីថ្មពួកអីមកចេះថ្មម៉ែឯងតែឃើញ100,000ដំឡើងហ៎100,000ដំឡើងចង់បានដល់ឯងអត់ឲ្យទេស្អីម៉ែទៅទៀតណាម៉ែឯងតែហ៊ានអត់ទិញឲ្យខ្ញុំខ្ញុំនៅសើតាមកជីវិតអត់យកប្តីលើហ្នឹងម៉ែចង់សាកលុបមើលអត់យកប្តីអត់ទៅស្រួលហ្នឹងយាយនាំកូនយាយទៅមុខទៅទិញរបស់បងអត់ទេខ្ញុំចង់បានថ្មហ្នឹងដែរថាណាយាយយាយឯងហ្នឹងហៅម្ដងទៀតអាណាគេយាយមកមានកូនឲ្យហៅមិនចុះស្ថៃនេះអឺស្ថៃនេះចឹងហៅគេទៅទិញមុខទៅខ្ញុំយកថ្មខ្ញុំចង់បានថ្មហ្នឹងនឹងថាបានតែឥឡូវទិញបាត់មកខ្លាប់ឥឡូវយើងមកដល់មុនណាឥឡូវមិញឯងហ៊ានឲ្យប្រមាណក៏ប្រមោះមានសម្លាញ់សម្លាញ់ម៉ានមួយណានេះទិញបើថាអត់ស្មានខ្ញុំវាយឥឡូវទោះសិនថាគាត់ឲ្យប្រមាណខ្ញុំមកមុនពូឯងឯងលួងនឹងដាក់តម្លៃម៉ាន100,000ដំឡឹងនឹងដាក់100,000ដំឡឹងខ្ញុំយកឲ្យ110,000ដំឡឹងចឹងឯងគុណ
ៃទេតម្លាំង15000តម្លាំង15000តម្លាំងអើបងខាងសេដ្ឋីនេះ15000តម្លាំងលើកទី1 15000តម្លាំងលើកទី2 16000តម្លាំង18000តម្លាំង17តម្លាំងលើកទី1 17000តម្លាំងអីប្តីទឹកនោមផ្អែមមិនយកលុយមើលប្តីទេហាលេខជាអី17តម្លាំងលើកទី2 17000 20តម្លាំង20តម្លាំង20000ឲ្យទៅគាត់អូយអាប៉ែនេះសាប់ពេកទីតាមហ្នឹងឲ្យ20000ណាបានហើយខ្ញុំចាំបានថ្មហ្នឹងណាដល់ខ្ញុំទៅឲ្យដល់ផ្ទះសិនមកដល់ផ្ទះយេតាជួយកាន់តិចទៅឲ្យស្អីគេជួយតានេះទៅមកយកយកកាទៅមកចាអើយជួយទៅដល់ផ្ទះហ่าព្រួយព្រួយលេងស៊ីមណោកម៉េចគេមកមុនលក់ឲ្យអ្នកក្រួយអត់មានស៊ីមណោកទេចំគូធ្វើកំលេះមកលើកស្អីលើកថ្មលើផ្កាមើលខ្ញុំលើកពួកយកទៅដល់ជួយស្អីគ្នាតោះតោះចាដល់មុនតោះមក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 ឯងមកមុនឲ្យអ្នកនីងខ្រួយចេញចូលចេញចូលវេទនាតែអញហ្នឹងណយបានសុកណាអរគុណហើយអើយបាន20000តម្លាំងអាមកបបមកកូនអើយអើយទិញមកមិនសូវស្អាតទេឥឡូវស្អាតណាស់នេះអូយម៉ែអ្ហាពេលនៅកន្លែងគេតាំងពីពតសូវស្អាតទេយកមកដល់ផ្ទះបានស្អាតដល់កោអើយប្រឡាក់អូលីងកូនឯងនឹងមិនទៅយកស្អីដោះយកស្អីមកជូតចេញម៉ាក់ម៉ាក់ជូតមកជ្រះនឹងឆ្នៅតើស្អីទេនឹងអស់វាឃ្លាំងមកចាំស្រាប់តើជូតអត់ស្អាតទេមិនចាទេអាណាដូចអាណាទេណាកូនយកស្អីកូនយកស្លៃជូតតិចមកម៉ាក់ម៉ាក់ស្លៃអ្ហាស្លៃស្លាញ់ណាអើយកូនឲ្យចឹងឯងអើយកលែលែលែម៉ាក់ម៉ាក់បាញ់ទឹកតិចមកមកដៅខ្លួនទៅអើយអាយអាយ៉ាម៉ាក់ម៉ាក់អត់ជ្រះហ៎អើយម៉ូតគេអញ្ចឹងទេកូនពីណាម៉ែកូនថាយ៉ាងខាងទៅស្លាញ់ណាបាញ់បាញ់ទឹកបាញ់ទឹកអើយម៉ាក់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 ហ៎ជុកស្អីជុកកោអានឹងមកវាចឹងទេកោចាញ់កោចាញ់កោចង្រៃកោចង្រៃណែណែលឿនលឿនអីដាក់ដាក់ឡាមកបាញ់កោទេកោថាតោះហ៎បោកចាញ់នឹងអត់ទេកោលឿនដាក់ឡាមកដាក់ឡាមែដាក់អាមុតហ្នឹងគាត់ឯងចាំផ្លេតកោហ្នឹងអូមើលមកមែនតើនេះឡាមានអីនេះមកអើមកដាក់កូនអើមុតដាញ់វើយមុតអញខ្ញុំកោឯណាកោទៅអូកូនទូសាប់កូនឯងអូហើយមិនចេះទូសាប់គេទេមកចំពេលអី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 កោម៉ែកោអឡូជំរាបសួរចង់ជួបម៉ែអើចង់ជួបម៉ែណាម៉ែអើជួបម៉ែធ្វើចេញឯងវិញចាអឡូជំរាបសួរចាស់កូនខ្ញុំនៅក្បែរនឹងដែរទៅអូយអាជួយព្រះអីនេះម៉ែម៉ែគាត់ចង់ជួបទៀតអូចាំមានកាយចាំខ្ញុំទៅជាមួយកូនកូនខ្ញុំនៅនេះដែរណាកូនអូអោបានកោហ្នឹងម៉ែមកគប់ឯងម៉ែកោវិញអាឡូនេះម៉ែខ្ញុំនៅនឹងតាជ្រុលដៃហើយកូនឯងវិញមិនញ៉ាំម៉ែអើយម៉ែកោក៏ហីទៅប៉ុន្តែខ្ញុំឈរម៉ែឯងតែញ៉ាំចេះមើលមានស្នាមឆែកអើយកូនឯងវាទៅតែមានខ្លះមានណាច់ចំណុចទៅអូខ្ញុំអត់ចង់ឲ្យមានប្រហេតប្រហោងចឹងឯងបំពេញវាឲ្យចិត្តទៅឲ្យចិត្តរត់នោះហើយមានស្អីឲ្យចិត្តនេះមកវាប្រហោងចឹងហើយដូចគ្នាទៅអីម៉ែយកម្សៅមកអូមានតាកូនមានតាមានកលែងកលែងឡើងស្លាញ់ណាស់ស្លាញ់ឡាញ់ហ្នឹងណាម៉ាក់ម៉ាក់កាន់ម៉ាក់កាន់
ស្រូវម៉េចម៉ាក់ម៉ាក់កែរុកទៅប្រសិទ្ធអញហ្នឹងម៉ាក់ម៉ាក់យកទឹកមកទឹកទឹកទៀតអាលៀនបញ្ចូលទៀតតែកាន់សិនមើលពួកអីស្រឡាញ់ណាស់នៅតែថេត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 ឈិតឈិតឈិតម៉ាក់ម៉ាក់បាញ់ចូលតែស្គួតទៀតដាក់ដងនោះតូនណាបាញ់ចូលមកម៉ាក់ម៉ាក់បាយនេះម៉ាក់ម៉ាក់បាញ់ចូលតាមនេះទៀតបាយអរខ្ញុំកូនសុំបាញ់ម្ដងបាយសុំយកអាចទៅអាគឺអីស្រឡាញ់ណាអើយតឡាតតតទុទុទុទីអតិទុទុទុទីអតិទុទុទីអតិទុទុទីអីអោម៉ាអេនៅតែប្រហោងអាដែលនោះនេះលៀបខ្ញុំផងមកមីងមើលខ្ញុំថ្មដែរថាលៀបខ្ញុំផងមើលស្អីមីងស្អីគេហ្នឹងម៉ាក់ហ៎មីងណាសំឡេងអីហ្នឹងមីងញ៉ាំខ្ញុំថ្មដែរបើលៀបខ្ញុំផងអូយថ្មអីក៏បោះថ្មស្អីអាក្រក់មែនគ្មានអូនអូនអត់ជឿបងមូលហេតុមកពីអូនឯងអត់ទ្រាំអត់តស៊ូបានឯងនៅអាថ្មក៏ក្រក់ដដែលបងខំអត់ធ្មត់តស៊ូទ្រាំឲ្យគេដោះគេខាត់ឥឡូវបងខ្លាចជាថ្មដ៏មានសម្លៃថ្មស្អាតចុះណាដឹងមកពេញមានស្អីស្អាតអញ្ចឹងឃើញគេត្រូវចិត្តបងគេខ្វល់គេខ្វាយអានេះវាកំផុសរបស់ខ្លួនឯងទេបាយអញ្ចឹងមកខំមកវិញខ្ញុំណោះមកវាឯងអត់តស៊ូរបស់អីក៏ដោយគ្មានតម្លៃប៉ុន្តែបើយើងចេះឲ្យគេកែច្នៃចេះដោះខាត់ឲ្យទៅជាវត្ថុមានតម្លៃគឺមានតម្លៃហើយណាអូនណាថ្មមិនចឹងនិយាយចឹងចឹងបងលោកតាវីទ័រឲ្យចាប់ប្រំនឹងថ្មទៅដល់មកគេហើយបាទចឹងខ្ញុំស្អាតរិះសាការតស៊ូអត់ធន់បាទអរគុណបាទរឿងកំ្លែងខ្លែងសិនមកតែចាប់រកកំហុសកងក៏សូមមក